ចប់បងប្អូនអើយធ្វើស៊ីចាស់វាសាហាវហ្មងនេះពងកន្លះអាងមេរៀកទាំងអស់ហ្មងដោយសារយើងដាក់នៅជាប់គ្នាជាមួយអឺបាពូជវាស្រែកហើយវាសលេងមកពីក្រៅផងអូ my God ចឹងបានភាគច្រើនអឺបងប្អូនអ្នកចិញ្ចឹមគាត់អឺនេះគាត់ប្រើលូបងប្អូនមើលសុទ្ធពងកែបចប់ពងអាប្រកាត់អឺអត់ទាន់បានផលពេញលេញមើលឥឡូវរៀកចង់អស់ហើយហើយពងមិនមែនពងខ្ចីទេបងប្អូនតែគាត់សុទ្ធពងចាស់នេះហើយវាថ្មិចញងបើវាអត់មានឈ្មោះផងវារៀកខ្លួនឯងអូយស្ដាយតែដឹងធ្វើម៉េចមកអាងពេញសសស្គុះស្គុះនោះសិតពងកែបស្ដាយក៏មិនដឹងធ្វើម៉េចកម្មយើង